អត់មានលុយឲ្យទិញបាយពុកហូបទេអង្គុយសុំទានហ្នឹងហើយអូយអូយមិនដល់ចំពុកបីកែនោះជួយជើងនេះមានក្មេងសុំទានតាណែមានក្មេងសុំទានអាមិនក៏មិនឯងដាក់អាចារ្យសុំទាននៅកណ្ដាលផ្លូវចឹងខំយកដាក់ចំពុកជើងដួលអត់បងស្រីស្អាតតាឲ្យខ្ញុំសុំលុយ1000មកយកទិញបាយឲ្យពុកខ្ញុំហូប អេមកសុំលុយយើងយកមកឲ្យតែយកខឹងឯងមិនតបាត់ផងមកដាក់អាចារ្យណាសុំទាននៅកណ្ដាលផ្លូវយកឲ្យដើរចំពប់ជើងដួលឈឺជើសឹងអីអីបីឲ្យយកឲ្យស៊ីដុំថ្មអស់ម្ដុំហ៊ឺអត់មានលុយឲ្យទិញបាយពុកហូបទេពុកឈឺនៅឯផ្ទះយីយកឲ្យដើរចំពប់ជើងដួលឈឺសឹងអីឲ្យយកមិនយកផងឯងមកអង្គុយយំហ៊ឺអត់តែខ្ញុំយំអត់មានលុយឲ្យទិញបាយពុកហូបគ្មានតៅយើងមិនឲ្យលុយឯងទេមិញហ្នឹងឲ្យយើងឲ្យដើរចំពប់ជើងឈឺសឹងអីអីមកមើលដាក់ចូលយើងអស់ហើយអាចារ្យហ្នឹងឲ្យពុកចោល អូយជុំចានគេហ្នឹងអើយចានមែនមែនណោះអីទៀតទេវតាប្រធានឲ្យយើងណា បងស្រីបងមិនឲ្យលុយខ្ញុំចាំបាច់យកចានខ្ញុំបោះចោលទៅអីមកវិចារហ្នឹងឲ្យយើងឲ្យដើរចំពប់ជើងដួលបញ្យើក៏វត្តចានហ្នឹងចោល អីឯងហ่าចាននេះក៏ប៉ុន្តែចានដាក់បាយឆ្កែស៊ីសោះមើលជាក់ចុងក្បាលយើងនឹងពួយ បងអើយឲ្យខ្ញុំសុំចានហ្នឹងវិញមក ហាមិនចានហ្នឹងមកហត់ធ្លាក់ចុងក្បាលបងចឹង បងស្រីម្នាក់នោះគាត់ខឹងខ្ញុំហើយគាត់យកចានហ្នឹងគប់ចោល ជិះក៏ខឹងអាប្អូនឯងរឿងអីប្រាប់បងមើល ចានហ្នឹងខ្ញុំដាក់សុំទានគេហើយបងស្រីម្នាក់នោះគាត់ដើរមកគាត់ជន់ចានហ្នឹងហើយគាត់ខឹងខ្ញុំគាត់យកចានហ្នឹងក៏វត្តចោលបងអើយឲ្យខ្ញុំសុំលុយ1000មកយកទិញបាយពុកខ្ញុំហូប អីហើយពីណាគេក៏ចាក្រក់មកម៉ែគ្នារឿងចាំប៉ុណ្ណឹងសោះយកចានគ្នាក៏បាត់ចោលដែរអត់ចេះអាណិតគ្នានេះបងសល់លុយ2000ណាបងថាទិញឲ្យហូបណែបងឲ្យ អាចឹងខ្ញុំអរគុណឯងបង ពុកមិនឯងកាត់អីម្ដាយអនអាទៅណាបានអនឯងដើរសុំទានគេហ្នឹង ពុកខ្ញុំឈឺមកខ្ញុំរត់ចោលខ្ញុំតាំងពីខ្ញុំអាយុ1ឆ្នាំពុកខ្ញុំប្រាប់ បងលំបាកណែលំបាកជាងបងគេបងដើរហូបបាយទេហូបតែកាទៀវហើយភីសាណែយលុយនឹងទិញបាយឲ្យពុកណែហូបទៅណែមិនទៅហើយ អូទូរស័ព្ទរោងអាសង្សារទេមើលតោះអាឡូអូនហាថាម៉េចខ្លួនឯងចង់ហូបបកងហ្នឹងហើយចាំបងទិញឲ្យ1គីឡូ លុយច្បាក់យើងមិនកាត់សងឯងសិតរត់ទិញបកងឲ្យស្រី ហ្នឹងហើយអូខ្លួនឯងចង់ហូបសាច់គោទៀតអូហ្នឹងហើយចាំបងទិញសាច់គោឲ្យ1គីឡូទៀត រត់ទិញសិកោឲ្យស្រីទៀតណាលុយច្បាក់យើងអត់សងឯងណែបង ហេប្រយ័ត្នព្រឹត្តគោឡនខ្លាំងម៉េះ មិនឆ្កល់ឡានទេខ្ញុំមកទាលុយ ខ្ញុំអត់តាន់មានលុយទេ អេគ្មានលុយអសខ្ញុំមិនមិនញើខ្ញុំមកលឺអសថាសិលទិញបកងទិញសិកោ1គីឡូឲ្យស្រីស្នេហ៍ហើយលុយច្បាក់ខ្ញុំអសតែច្រើនតា10000ដុល្លារសអស់ច្រឡំមកតា200,000សង បើខ្ញុំយកលុយនឹងសងខ្ញុំបានលុយឯណាទិញបកងឲ្យសាច់គោឲ្យសក់វែងទៅ យីអត់មានណាសក់វែងណាសក់ខ្លីអីទេជាពាក់លុយខ្ញុំមកត្រូវទៅសងខ្ញុំមិនមានសងអីបាទសងខ្ញុំមកយករូបថតពួកឯងបង្ហោះឲ្យពេញ Facebook ណែខ្ញុំសង10000សិន យីពូសងហាឡើងណា10000ហើយចាស់នៅសល់ដល់90000ទៀតហ៎ អា190,000ទុកសិនហើយខ្ញុំទុកទិញបកងទិញសាច់គោឲ្យសក់វែងញ៉ាំខ្ញុំទៅសិនហើយ យីពូនេះលុយជាពាក់ឯងកាត់សងកាត់ទៅនឹងសក់វែងហើយសងលុយឯងហាឡើងម្ដង10000ម្ដង10000 អូខ្វៃនេះកើតអីមើលអូខ្វៃនេះខ្យល់គោបងប្អូនអើយជួយផងមានខ្វែងខ្យល់គោទៅស្លាប់ណា អូដឹងកូនពីណាពីណីនេះដើរមកខ្យល់គួរណែអាអូនណាអូនឯងមានប្រេងកាឡាអត់ឲ្យក្មេងនេះហាត់តិចទៅគ្នាខ្យល់គួរហើយ មីខ្ញុំរួមមកសិនមីខ្ញុំមានប្រេងកាឡាផង ចឹងអូនឯងមកជួយច្បាច់ជើងក្រាច់ដៃឲ្យក្មេងនេះតិចមើលអូដឹងធ្វើម៉េចនេះអត់តាន់ដឹងខ្លួនទេអូនណាអូនឯងជួយខំមកចាក់កាយជើងតិចទៅគីឡូឆាប់ដឹងខ្លួន បាទ សុយផាវម៉េះអូក្មេងនេះចេញផាវម៉េចចឹងមានន័យថាដឹងខ្លួនហើយ ហេអីមានក្មេងនឹងផោមណែខ្ញុំផោម យី ហើយចាំបើអូនឯងផោមមិនក៏មិនទៅផោមកន្លែងឆ្ងាយមកផោមអីនៅហ្នឹងអីខំតអឆ្មាត់តែក្មេងនេះដឹងខ្លួនមកច្បាច់ទៀតអូអត់ដឹងខ្លួនទេមកសែងយកទៅប៉ែត បាត់ អូដឹងមិនមកហើយនេះ អូដឹងខ្លួន ដឹងខ្លួនហើយ អូនឯងកំពុងនៅទេវិឡារបស់មីងនេះ អីនឹងផ្ទះវិឡាស្អីទេផ្ទះចឹងសោះហ្នឹងណាណែហេតុឯងមិនមកខ្យល់គួរអញ្ចឹង ខ្ញុំអត់បានហូបបាយមកខ្ញុំខ្យល់គួរហ្នឹងណាមីង ហឹមបងបានហូបបាយដែរតែបងខ្យល់គោចឹង ហឹមតាមអីអូនឯងធំហើយហើយប្អូននេះគ្នាស្រីហើយគ្នានៅទូចទៀតគ្នាក្រគ្នាមិនសូវមានអីហូបចឹងហើយបានគ្នាខ្យល់គួរ ហេអត់ផងបាយអ្នកទៅហូបហូបដល់កាទៀវភីសា ហឹមចឹងកចាតែនិយាយដែរណែក្មួយស្រីអាហើយរងថ្ងៃក្មួយស្រីឯងនៅណាបានមេមិនដែលឃើញសោះចឹង តែខ្ញុំនៅភូមិចិត្តនេះមីង អញ្ចឹងហើយចុះក្មួយឯងមានពុកម្ដាយអត់ ខ្ញុំមានមីងពុកខ្ញុំឈឺនៅផ្ទះ អូមានពុកឈឺនៅផ្ទះទៀតហើយចចានកធុននេះយកមកធ្វើអី ហឹមចានកធូននឹងដើរសុំកាទៀវក៏ហូបដែរ អត់ទេបងចានហ្នឹងខ្ញុំដើរសុំលុយគេតើ អូដើរសុំលុយគេទៀតរាល់ថ្ងៃណែចឹងមីងឲ្យ50000មីងអាណិតក្មួយឯងទុកឲ្យក្មួយឯងទិញអីហូប អញ្ចឹងខ្ញុំនេះមីង លុយហ្នឹងចាយពីអ្នកខ្ញុំមែន អីចែកអីមីងឲ្យតែក្មួយស្រីម្នាក់នេះទេ មីងអញ្ចឹងខ្ញុំទៅផ្ទះខ្ញុំបញ្ញាទៅមើលពុកខ្ញុំ ទៅក្មួយ ខ្ញុំទៅដែរមីងបងមីងឯងមានលុយ50000ខ្ញុំដែរមក យីឲ្យម៉េចមើលទៅសាច់ឈាមមិនអែភ្លឺថ្លានេះមែនទេជាអ្នកក្រហើយមកចង់បានលុយមីង50000 ហេខ្ញុំនិយាយលេងហ្នឹងមីងខ្ញុំទៅហើយ ហីវ៉ៃកូននេះទៅយូរហើយកូនមកវិញហើយកូនឯងទៅយូរមិនកូនអឺពុកឯងមិនទៅសម្រានក្នុងផ្ទះពុកឯងមកសម្រានអីហាភ្លៀងចឹងពុកងើបរួចបើពុកងើបរួចទៅពុកទៅស្រានក្នុងហើយពុកអើយថ្ងៃហ្នឹងកូនសុំលុយគេបាន50000កូនឯងសុំបានច្រើនម៉េះរដល់សុំគេបានតែ2 3000តិចកូនឯងទៅលួចគេអត់ទេពុកកូនអត់បានទៅលួចគេមីងនោះគាត់ឲ្យលុយកូន50000គាត់ចិត្តល្អហ่ะពុកផ្ដាំហើយផ្ដាំទៀតកុំលួចគេហ៎កូនចាពុកអឺពុកអង្គយើងអស់នៅកូនឯងសាក់ចូលមើលហ្វានបាននៅដាក់ដាំបាយហើយពងទានៅហ្វាននឹងដាក់មង្ហុយយោចាពុកអូយមួយថ្ងៃហ្នឹងដើរទៀតលុយគេមិនបានសោះជាពិសេសពុកមកចាស់ហ្នឹងមកក៏ឡើងជ្រុលមានស្រីឯងមកពីណាស្រឡាញ់ជាពាក់លុយខ្ញុំអត់សល់ខ្ញុំឯងមានលុយឯងយកទៅទិញបកងសាច់កឲ្យស្រីស៊ីមកទៅទៀតលុយពូហ្នឹងម្ដងទៀតមក ស្រីបោគេស៊ីបកងស៊ីបគាស៊ីសាច់គោហើយគេចូលទៅបាត់ទេ ណាគេយំណាអឺពូមុខចាស់នេះតាពូពួកឯងយំថាឲ្យខ្ញុំមកកំពុងអត់រមកពួកឯងផង ពូស្រីបោក្មួយឯងកុំប្រាប់គេណាខ្មាស់គេ ពួកឯងអត់ដែរយកចោលឆ្លោះមកមុខខ្លួនឯងណា ពូឆ្លោះមើលដែរពូឃើញខ្លួនឯងសង្ហាដូចលីឡុងជេ ពួកឯងសង្ហាដូចលីលោកចែពួកឯងសង្ហាដូចប៉ាចែមិនត្រូវ អូដាក់កញ្ចក់ប៉ប៉ឥឡូវហ្នឹងអត់ដឹងប៉ាជេថត់ដូចជ្រូកឯណា អូយកូនមកនិយាយច្រើនខ្ញុំមកកំពុងអត់រមកពួកឯងផងមកសងលើខ្ញុំមក ខ្ញុំអត់មានលុយទេឲ្យខ្ញុំមកខ្ចី100000ថែមមកព្រោះអីខ្ញុំមកចាញ់បោកស្រីអស់ហើយ យីអាចាស់ហាមតសផងចោខ្ចីថែមពួកឯងងមកតាំងស្រីបោពួកឯងអត់ដែរយកចោលឆ្លោះមកមុខខ្លួនឯងហើយប្រហែលភ្លីអី ឥឡូវខ្ញុំจะពាក់សិនហើយព្រោះអីចាញ់បោកស្រីអស់ហើយទៅហើយ យីឲ្យតែឃើញរត់ឃើញរត់ហ្មងអង្គុយសុំទាននេះហើយគីឡូបានលុយច្រើនយកទិញថ្នាំឲ្យពុកហូបឲ្យលុយ50000នោះទិញថ្នាំឲ្យពុកហូបអស់ហើយបងស្រីអើយឲ្យខ្ញុំសុំលុយ5000មកយកទិញថ្នាំឲ្យពុកខ្ញុំលេបយីសុំលុយយើងហាឡើងសាតែ5000កំពុងតែដើរទៀងឲ្យគេមិនតាន់បានផងបងស្រីអើយអាណិតខ្ញុំផងខ្ញុំអត់មានលុយទិញថ្នាំឲ្យពុកខ្ញុំហូបទេ អូនេះអាក្មេងណាសុំទានហ្នឹងឯមុនតាយើងដើរចន់ណាចាសុំទានវាដួលកលាបតាតងឥឡូវអមសុំលុយយើងយើងមិនឲ្យទេ no ហឺហឺមានលុយទិញថ្នាំឲ្យពុកហូបទេថ្នាំអស់ហើយហឺហឺហឺអស់ទៅចំបាច់តែមកយកមកប្រាប់យើងថាអីមកយើងអត់សុំចាននេះយើងទៅដាក់បាយឆ្កែយើងស៊ីអត់ទេខ្ញុំមិនឲ្យចានហ្នឹងឯងខ្ញុំទុកសុំទានគេអូយគ្រឿងតែចានប៉ុណ្ណឹងសោះយើងសុំមកយកទៅដាក់បាយឆ្កែយើងស៊ីសោះក៏មិនបានដែរ សំលុយគេអត់បានហើយអត់មានលុយទិញថ្នាំមកពុកហូបហើយទិញបាយពុកហូបហើយ អឺមកអូនចោលកូនមុនតាអូនណៃខ្ញុំតែប្រាប់បងមើលណាគេវាយ អត់មានអាគេវាយទេបង បងអត់មានណាគេវាយណៃខ្ញុំតែ អ លុយគេអត់បានទេអត់មានលុយទិញថ្នាំឲ្យពុកខ្ញុំហូបឲ្យបាយទេហ៊ីហ៊ី ចោលលុយ50000ពីសិលមិញណាមិញនោះឲ្យទៅណាអស់ហើយ ហ៊ីហ៊ីលុយហ្នឹងខ្ញុំទិញថ្នាំឲ្យពុកខ្ញុំហូបអស់ហើយហ៊ីហ៊ី បាត់យកមកអូនមកឲ្យ5000ណែទិញមកឲ្យពុកហូប ហ៊ីចឹងខ្ញុំអរគុណឲ្យបង មិនទៅសិនហើយ អូយហាត់ប្រាណតិចសិន1 2 3 4 អូយកូនឆ្កល់ពុកឯងដែរនេះចូលចិត្តលុតកូនកូនណា អេហើយពុកលោតប៉ុណ្ណឹងបានហើយចុះអ្នកដតីមិនក៏កូនឯងឲ្យគេលោតបាន មើលមានពុកឯងមើលដូចធុងសាំងពមាលឺជាងដើរ ហីមកកូននេះវាថាឲ្យពុកវាកញ្ញប៉ប៉ឡើយហ្នឹងពុកមានដូចធុងសាំងណាហើយបានពុកហាត់ប្រាណឲ្យស្រកគីឡូ ហាត់ប្រាណអីទេទៅចុះពីលើពងកូននៅខូចពងកូនអស់ហើយ ហីមកកូននេះវាហ៊ានដេញពុកវាចុះពីលើពងហ្នឹងចាំមើលណាអាកូនហ្នឹង ពុកឆាប់ឆាប់ឆាប់ ហៅពុកទៅអីហៅពុកឲ្យលោតពងទៀតមែន អត់ទេពុកកូនសំលុយ ណូចាំតែឲ្យហ៎មិញហ្នឹងណាគ្រាន់តែពុកហ៎លោតពងបន្តិចអត់បានទេឥឡូវមកសុំលុយពុកពុកអត់ឲ្យទេ ហៀពុកអាពុកឯងលត់លត់ទៅប៉ុន្តែកូនសំលុយទិញអីហូប ចុងក្រោយឲ្យពុកវាលោតដដែលមិនខ្លាំងទៀតទៅ ហេហេកំប៉ិតណាកូនហ្នឹងប្រើល្បិចណាសំលុយសោះមកពុកឲ្យលុយកូនឲ្យលឿនលឿនមកកូនបញ្ញាទៅទិញអីហូប ណែកដា5000ឲ្យអាប់លុយពុកវិញណា ចាពុក ពុកលោតពងតិចសិនអេឲ្យទាញពងទៅណា កូនទិញពងយូរតុងខ្លាចពុកឯងលត់ពងកូនខូចពងកូនអន់ អេកូននេះខូចមែនណាចង់កញ្ញប៉ប៉តា តរួទិញមីដាក់ប្រហិតដាក់ពងទាតិចមើលអីឯងលោកមីយកតែមីតតែចឹងហ្មងអី ហ្នឹងហើយអីដែលតែមីតតែហ្នឹងហើយ ហើយចុះឯងអត់មានទេដាក់ប្រហិតដាក់ពងទាអីហ៎ អត់មានទេហើយចុះបើក្មេងៗមកទិញអីមកទិញតែ1000ហើយចាឲ្យអីដាក់ប្រហិតហើយនឹងដាក់ពងទាអីលោកមកចំណាញ់ទៅក្មួយ ខ្ញុំមកចូលចិត្តប្រហិតហើយនឹងពងទាណាអី បើក្មួយឯងចូលចិត្តប្រហិតហើយនឹងពងទាក្មួយឯងទិញមីហើយទៅទិញពងទាហើយនឹងប្រហិតដាក់ខ្លួនឯងទៅបើមិនចឹងទេទិញមីទេទៅដាក់នៅផ្ទះទៅ យេអ្នកលោកនេះនិយាយចេញមកសំដីឲ្យឡើងលយបើខ្ញុំមកទិញមីយកទៅដាក់ប្រហិតដាក់ពងទាខ្លួនឯងខ្ញុំមកចំបាច់ដល់មកទិញមីឯងធ្វើអី ហើយចុះបើអនឯងចង់ដាក់ប្រហិតហើយនឹងចង់ដាក់ពងទាអីមិនឲ្យអនឯងទិញដាក់ខ្លួនឯងបើអីអត់មានដាក់ប្រហិតហើយនឹងដាក់ពងទាផង អ្នកលោកនេះនិយាយចេញមកមានណាដឹងខ្យល់អីហ្មងណា យីមកដេឡាយើងណាអ្នកលោកថាយើងមិនដឹងខ្យល់អីណាយើងមិនដឹងខ្យល់អីមែនប៉ុន្តែអីដឹងលហើយ អីនេះនិយាយចេញមកភ្លាវភ្លាវណាអីអាអីឯងកំហោឲ្យចែកច្រើនពេកអីឯងនិយាយចេញមកភ្លាវភ្លាវ ណែមកនិយាយច្រើនហ្នឹងឥឡូវទិញអត់ ខ្ញុំអត់ទិញ បើអត់ទិញទៅទៅចេះកំណៅឈួរហ្នឹងអត់មានល្អត់ឯងទិញមួយកុំចេះខ្វះអ្នកទិញអីដែរ យេអីនេះនិយាយចេញមកហៅខ្ញុំមកសិតតែមីល្អិត អើហើយចុះបើឯងល្អត់ល្អមែនទៅទៅចេញទៅ ខ្ញុំមកសុំដាក់ធនីឲ្យឯងហ្នឹងលក់ឲ្យដាក់ក៏អស់ អើសាធុ អូច្រាមមកខ្ញុំមកសុំដាក់ធនីឲ្យឯងហ្នឹងកុំឲ្យលក់ដាច់ មកតបិតហោះឥឡូវទៅទៅចេញឆ្ងាយបើមិនចង់ស៊ីមកតបិត អូនៅបានទេទៅហើយយេក៏ទៅអ្នកលក់នេះគេស្រួលស្រួលប៊ូសប្រឹងនិយាយដាក់គេមកឡែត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 ស្រមៃអានំផ្លូវហ្នឹងមានអ្នកលក់អត់មានយេខាងណាតែខ្ញុំមកស្រួលស្រួលប៊ូសបើតែប្រឹងស្រែងហើយស្រមៃឯងខំពីណាគេខ្ញុំមកខឹងអីអ្នកលក់នោះប្រហែលគាត់ទៅហៅមកបិជ័យច្រើនពេកនិយាយចេញមកឡើងភ្លាវអីណាវអីណាគាត់ឈ្មោះអីធារីគាត់លក់ឈ្មោះរោគហើយនិយាយអត់ដឹងអីទេអូទៅចេញហូបសិនអូយកាប់មកក៏ស៊ីដីអាសិតអ្នកភ្លាវភ្លាវឡាប់ឡាប់អីយ៉ាខ្ញុំមកទិញមីដាក់ផាត់ដាក់បកងដាក់បកាដាក់មឹក យីហើយចុះហើយទិញហើយដែរច្រើនមកម៉ែហើយឯងមកទិញហ្នឹងឯងយកលុយមកប្រហែល ខ្ញុំមកយកលុយមក1000 អឺស៊ីមកតបិត ហេអីវត្តខ្ញុំថៃ អើហើយចុះបើហើយមានលុយតែ1000មកកំងសិតរួយគេបកងបគាមឹកហើយនឹងសិតដាក់ប្រហិតទៀតសំទៅស៊ីមកតបិតទៀតតា អីខ្ញុំមកហូបដាក់អីឯងហ្នឹង យីចាំមកបដាក់យកដែរបដាក់ទៅលើចេញទៅ អីដាក់មីខ្ញុំ1000មកខ្ញុំមកអត់យកអីទាំងអស់ អើចឹងមិនអីចេះមានកម្លាំងលោកឯងតិចអង្គុយចាំអីដាក់ឲ្យណែអូនមីចាំអូនហើយនៅចកា ហេអីផ្នែកខ្ញុំកោតែខ្ញុំហូបទាំងចាន អឺហើយមានអញ្ចឹងទេវ៉ៃផ្លាយផ្លាយ បើមិនយកចង្កឹះសល់ចង្កឹះអីមកលុយអូន អីមីឯងមកប៉មហូបទៅពេលម៉ាក់អងអីឯងមានលក់មីដាក់បាតឲ្យដាក់ពងទាអត់ អត់ទេអូនមីអីលក់តែមីតទេទេ អញ្ចឹងយាយឯងដាក់ខ្ញុំ1000មក ហូបនៅហ្នឹងឬក៏យកទៅផ្ទះអូន អត់ទេអីខ្ញុំដាក់ប្រអប់យកទៅផ្ទះ ចាំអីដាក់ឲ្យចឹងណែអូនមី ណែអីលុយ យីគេដាក់5000កូននេះទិញហើយអត់តែ1000អត់ចាំអាប់លុយយីចំណេញ4000ដែរតើវិញ អូរមើលចន្ទាចន្ទានៅឯលោតពងកុំឲ្យកូននឹងដឹងតែកូននឹងដឹងណាអត់ឲ្យយើងលោតទេលោតពងហាត់ប្រានឲ្យស្រកគីឡូតិចសិន1 2 3 4 5ហើយម៉េច ពួកឯងលុយបងកូនទេណា អូយកូននឹងមកដេញទៀតហ่ะអញណាលោតពងវាមិនបានមកកំណាញ់ណាពុកលោតហាត់ប្រានតិចហ្នឹងឲ្យស្រកគីឡូ តើចេញចេញចេញកូនអត់ឲ្យពួកឯងលោទេ ហឹមកូនហ្នឹងកំណាញ់ពុកវាអូខេពុកចេញក៏បានពុកយកលុយពុកវិញឯណាលុយពុក អឺទិញមីគេមិញគេអត់អាប់លុយឲ្យ មកលុយអាប់ពុកឲ្យលឿន អឺចាំងកូនយកលុយអាប់សិនកូនភ្លេចយកលុយអាប់ពួកឯងកុំលុយបងកូនណា ហ៊ីកូននេះវាយមុនទៅហ្នឹងផ្ដាំអត់ឲ្យពុកវាលោតពងទៀតកំណាញ់នោះកំណាញ់បាច់លោតបាច់អីទេ អេខ្ញុំយកលុយអាប់អីឯងអត់តាន់អាប់លុយឲ្យខ្ញុំទេ យីអាប់លុយអីអូនលុយណែមកទេគេដាក់1000តើ យីលុយខ្ញុំ5000ណាពុកខ្ញុំទៅមកឲ្យមិញមែនកដា1000ទេ យីអីអត់ដឹងទេអីឃើញតែកដា1000 មកអីឲ្យលុយខ្ញុំឲ្យលឿនលឿនមកអីឯងកុំចង់បន្លំខ្ញុំស្មានខ្ញុំមិនដឹងអីមែន យីអីអត់ដឹងអីអត់ដឹងអីអូនឯងទៅច្រឡំហើយលុយឯណាផងមកទាលុយអាប់ពីអី ច្មងខ្ញុំជប់ទិញឯងមកយក ឈប់ឈប់ទៅ អីអើយទិញមី1000 ទិញកុំទិញ មិនចាំបានមកបងទិញថា អីនឹងខូចយ៉ាមិញនឹងអត់អាប់លុយឲ្យខ្ញុំទេមកឈឺឲ្យកុំទិញ ណែមីល្អិតណាទៅទៅទៅចេញទៅមកទៅវិញទៅហោះចំមកកដាមកដល់ឡូវហ្នឹងចេះហាមកប្រកបកែមិនឲ្យទិញមីយើង អីអីអាប្រឡងក្មេងមែនអី អីមិនបានណាបន្លំក្មេងឯងមិនដឹងទៅច្រឡំមកលុយអាប់ឯណាផងមកទាលុយអាប់ពីអី ខ្ញុំមិនបានច្រឡំទេលុយនឹងខ្ញុំទិញតែឯងមួយទេ យីនឹងនិយាយដដែលដដែលយើងដាក់មកទៅវិញនេះហោះចូលមកដល់ឡូវហ្នឹង មកឈឺមិនទិញទេ លោកខ្សែ